ស وم ក្រុមនងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីរដ្ឋបាលស្រុកឈូងបញ្ចេញឈ្មោះមនុស្ស17នាក់ពាក់ព័ន្ធនឹងករណីបុរោះផ្ទុកកូវីដក្នុងពិធីមង្គលការក្នុងខេត្តកំពង់ចាម រដ្ឋបាលស្រុកឈូងនៃខេត្តកំផូនបានចេញសេចក្តីប្រកាសឲ្យបងប្អូនបង្កើនការប្រុងប្រយ័ត្ននិងកុំមានការភ័ន្តចរឡំលើករណីថាមានការកើតជំងឺ Covid-19 នៅក្នុងស្រុកឈូងពួកគាត់ពុំតាន់រកឃើញថាមានកើតជំងឺ Covid-19 នៅឡើយទេតែមានអ្នកជាប់ពាក់ព័ន្ធដោយប្រយលចំនួន17អ្នកស្រី7អ្នកនេះគឺជាព័ត៌មានបឋម ការណៃអ្នកពាក់ព័ន្ធក្នុងពិធីរៀបអាពាហ៍ពិពាហ៍គូនកំឡោះឈ្មោះហ៊ុនសុខនីនៅភូមិកោះទូនខុំပေមជីកងស្រុកកងមាសខេត្តកំពង់ចាមដែលមានអពុកម្ដាយនិងសាច់ញាតិមានទីលំនៅនៅភូមិត្រពាំងលើងខុំក្រាំងស្បើស្រុកជូកខេត្តកំពត គូបញ្ជាក់ផងដែរថាពាក្យពន់ព្រឹត្តិការណ៍នេះមានបុរោះជនជាតិខ្មែររស់នៅសង្កាត់ទួលសង្កែខណ្ឌឫស្សីកែវរាជធានីភ្នំពេញបានចូលរួមពិធីមង្គលការជាច្រើនបន្ទាប់ពីទទួលបានព័ត៌មានរបស់ក្រសួងសុខាភិបាលនាព្រឹកថ្ងៃទី26កុម្ភៈនេះបានរកឃើញថាបុរោះម្នាក់ដែលបានចូលរួមក្នុងពិធីមង្គលការនេះមានផ្ទុកជំងឺ COVID-19 រដ្ឋបាលខេត្តកំពង់ចាមក៏កំពុងស្វ័យរងអ្នកពពំផ្សេងទៀតផងពិសេសអ្នករួមតົកជាមួយផ្ទាល់រួមមានក្រមអ្នកសម្អាងនិងអ្នកថតរូបនៅភូមិប្រៃទូទឹងនិងភូមិវិលស្បើខំឫសៃស្រងស្រុកស្រីសន្ធោព្រមទាំងប្រជាពលរដ្ឋ២អ្នកផ្សេងទៀតនោះនៅភូមិដំណាក់ជ្រៃខំពីមជីកងស្រុកកងមៀ លើពីនេះរដ្ឋបាលខេត្តកំពង់ចាមបានអះអាងថាដើម្បីទប់ស្កាត់ការរីករាលដាលជំងឺកូវីដ -19 ក្នុងសហគមន៍រដ្ឋបាលខេត្តអំពេលវ្នាលដល់អ្នកដែលបានចូលរួមក្នុងពិធីមង្គលការនឹងអ្នកពែព័ន្ធនៅស្រុកកងមៀទៅពិនិត្យសុខភាពនិងយកសំណាកដែលរៀបចំដោយមន្ទីរសុខាភិបាលខេត្តនៅភូមិកោះតូចនិងឃុំពេមជីកងស្រុកកងមៀ ចា៎នេះគឺជាការអួតដងមួយដើម្បីឲ្យបងប្អូនទាំងអស់គ្នាបង្កើនការប្រុងប្រយ័ត្ននិងក៏មានការផានច្រឡំលើករណីថាមានការកើតជំងឺ Covid-19 នៅស្រុកជោគខេត្តកំពតពួកគាត់ពុំតាន់បានរកឃើញថាមានជំងឺ Covid-19 នៅឡាយទេតែជាអ្នកដែលជាប់ពាក់ព័ន្ធដោយប្រយោលគឺ17អ្នកក្នុងនោះមានស្រី7អ្នក Covid-19 ឆ្លងលឿនខ្លាំងណាស់បងប្អូនសូមបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នា ជាហើយតេតតងក្នុងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា